ជំរាបសួរប្រិយមិត្តជាទីរាប់អានបើយើងឃើញព័ត៌មានរបស់ហង្សមាសបានចុះផ្សាយកាលពីម្សិលមិញបងប្អូនពេលយប់ទៅហើយបាទវាមានរឿងមួយគួរឲ្យរន្ធត់ចំពោះសត្វគោបងប្អូនដែលបានស្លាប់រនោករណែលបងប្អូនឃើញហើយឡាន Lexus 350សំទោសពណ៌ខ្មៅបងប្អូនជាប្រភេទឡាន7កៅអីបាទអាណោយធម្មបងប្អូនបាទព័ត៌មានដែលហង្សមាសបានផ្សាយនេះគឺរថយន្តមួយគ្រឿងបាទគេហៅថាពណ៌ខ្មៅបានបុកគោមួយទំហឹងតែម្ដងបងប្អូនគឺនៅផ្លូវជាតិលេខ5បាទបងប្អូននេះគឺរូបភាពនេះហើយបងប្អូនគឺថាបុកសាហាវមែនតើបងប្អូនគោ5ងាប់ទាំង5បងប្អូនវាអស្ចារ្យមែនតើវាមិនគួរឲ្យមានបងប្អូនថាព្រឹត្តិការណ៍នេះវាកម្រណាបងប្អូនបុកគោម្ដង5បងប្អូនបាទរឿងរ៉ាវនេះគឺកើតឡើងនៅម្ដុំគេហៅថាឃុំទឹកហូតបងប្អូនឃុំទឹកហូតស្រុករលាពាខេត្តកំពង់ឆ្នាំងបាទហើយនៅក្នុងឃុំទឹកហូតនេះគឺបានចន្លោះគីឡូម៉ែត្រលេខ68ទៅ69បើយើងឃើញហើយរន្ធត់បងប្អូនកាលពីថ្ងៃទី24ម៉ោង6ព្រឹកតែម្ដងអឺព្រឹត្តិការណ៍នេះកាលពីម្សិលមិញបងប្អូនណាបាទម្សិលមិញគឺពេលព្រឹកតែម្ដងបើកបរដោយបរិសម្នាក់ហ្នឹងគឺអាយុ36ឆ្នាំបាទគាត់មានឈ្មោះថាង៉ែតលូខាត់បាទគាត់បានបុកគេហៅថាគោមួយទំហឹង5ក្បាលបងប្អូន5ក្បាលវាមិនគួរឲ្យជឿថាវាងាប់ម្ដង5នោះណាស់ហ្នឹងយើងមិនអាចបន្ទោសគោទាំងស្រុងទេបងប្អូនបាទរូបភាពនេះគឺគោឆ្លងផ្លូវបងប្អូនគោឆ្លងផ្លូវហើយអ្នកបើកបរនេះមិនមែនមកវាក់គោទាំង5បានន័យថាគាត់មិនបានប្រុងប្រៀបស្មារតីបានគាត់ទៅបុកគោម្ដង5បាទបើមែនតើវាជាកំហុសរបស់ម្ចាស់គោដែលច្បាប់ចរាចរណ៍ជើងគោកបានចែងហើយថាសត្វដែលមានម្ចាស់បាទន័យថាសត្វដែលអាចធ្វាលបានបាទត្រូវតែរក្សាមិនអនុញ្ញាតឲ្យឆ្វេងឆ្វាយដើរឆ្លងផ្លូវផ្ដេសផ្ដាសទេវាប៉ះពាល់ដល់អ្នកធ្វើចរាចរណ៍នៅលើដងផ្លូវបងប្អូនណាបាទគឺខុសទាំងស្រុងហើយម្ចាស់គោនេះក៏ប៉ុន្តែអ្នកបើកបរនេះក៏ខ្វះប្រុងប្រៀបបាទខ្វះប្រុងប្រយ័ត្នស្មារតីដែរបងប្អូនសម័យតិចមើលយើងជិះឡានលបឿនណាស់ដែលយើងបើកដោយមិនមើលនោះបាទធម្មតាយើងត្រូវមើលឲ្យបាន100ម៉ែត្រទៅ200ម៉ែត្រមុនបងប្អូនហើយបើសិនជាអារម្មណ៍យើងសង់នឹងផ្លូវខាងមុខដៃកាន់ចង្កូតគឺមិនអាចទៅបុកគោដែលអាចដើរអញ្ចឹងបានទេបងប្អូនដើរឆ្លងផ្លូវបុក5ងាប់ទាំង5បានទេបងប្អូនមិនដឹងថាគាត់បើកនឹងអារម្មណ៍គាត់ទៅណាគាត់ងាកមកខ្វាប់ទៅកលេចទៅឃើញគោហើយលបឿនក៏កាន់តែលឿនទៀតបាទធ្វើឲ្យគោទាំង5បុកស្លាប់យ៉ាងរនោករណែលតែម្ដងបងប្អូនដោយសមត្ថកិច្ចស្វែងរកម្ចាស់គោមិនឃើញសមត្ថកិច្ចនឹងក៏សម្រេចបង្កើតគណៈកម្មការបងប្អូនគណៈកម្មការហ្នឹងគឺបាទយកគោនេះលក់ឡៃឡុងតែម្ដងមិនមានអ្នកម្ចាស់ចេញមកទេបងប្អូនណាបាទមិនមានម្ចាស់ចេញមកទេបាទបងប្អូនឃើញរូបភាពនេះហើយរន្ធត់ទេបងប្អូនបានន័យថាវាគោងាប់ម្ដង5បងប្អូនមិនដឹងថាវាបុកមិនយ៉ាងសាហាវមែនទែនបងប្អូនសម័យទីមើលល្បឿននេះមិនក្រោម100ទេបងប្អូនបើសិនជា80ឬក៏90 100ជាន់បានបងប្អូនបានន័យថាប្រាំងប្រភេទឡានទំនើបគឺជាប្រភេទ ABS ហើយបងប្អូនគឺល្បឿន100នេះជាន់យ៉ាងផុយល្បឿននេះមិនមែន100ទេបងប្អូនមានតែ120 130 140បានជាន់មិនទាន់ហើយបុកងាប់ទាំង5បាទមិនធម្មតាទេបងប្អូនយើងមានការសោកស្ដាយចំពោះសត្វគោដែលស្លាប់បាត់បង់ជីវិតបងប្អូនណាបាទអ្នកបុកនេះគឺនៅខេត្តកំពតបងប្អូននៅឯគេហៅថាបន្ទាយមាសបាទនៅឃុំទូកមាសខាងលិចស្រុកបន្ទាយមាសបាទខេត្តកំពតបានបើកបរពីជើងទៅត្បូងមិនដល់កន្លែងកើតហេតុហ្នឹងក៏ជួបគ្រោះថ្នាក់តែម្ដងទៅនៅចំណុចបកគោលេខ68និង69បាទចំណុចឃុំទឹកហូតបងប្អូនណាបាទឃុំទឹកហូតហើយស្លាប់បាទស្លាប់គោ5ក្បាលហើយរថយន្តនេះមានការខូចខាតយ៉ាងដំណំដែរក្បាលខាងមុខបងប្អូនឃើញហើយដោយរកម្ចាស់មិនឃើញទេអញ្ចឹងប៉ូលីសសម្រេចបង្កើតគណៈកម្មការលក់ឡៃឡុងតែម្ដងដើម្បីយកលុយទៅបាទសងម្ចាស់គោសុំទោសសងម្ចាស់ឡានបងប្អូនបាទគោ1 million គោ1 million វាបានជាង
ជាង 1000 ឲ្យប៉ូលីសអស់250ទៅខ្ទង់សល់ 1000 ហ្នឹងយកមកធ្វើឡានវិញទៅបាទ 1000 ហ្នឹងមកធ្វើឡានហ្នឹងវាមិនគ្រាន់ទេបងប្អូនបើតាមមើលការខូចខាតទ្រង់ទ្រាយនេះបងប្អូនមិនក្រោម 3000 ទៅ 5000 ទេបាទព្រោះគ្រឿងវាថ្លៃណាស់បងប្អូនឡានប្រភេទ Lexus ហ្នឹងហើយសូមជម្រាបបងប្អូនថាសូមឲ្យបងប្អូនម្ចាស់គោមេត្តាប្រុងប្រយ័ត្នផងបងប្អូនមានការខាតបង់ណាស់ម្ចាស់គោគ្នាមិនហ៊ានចេញទេបងប្អូនហើយងាប់អស់គោ5ហើយទៅសងឡានគេទៀតគ្រោះថ្នាក់ណាស់ដូច្នេះហើយសូមអំពាវនាវឲ្យម្ចាស់គោដែលជាសត្វកង្វាលបាននេះបាទមេត្តាប្រុងប្រយ័ត្នហើយត្រូវតែកង្វាលបាទទាញហើយរៀបចំឲ្យបានត្រឹមត្រូវកុំឲ្យមានការដើរឆ្វេងឆ្វាយឆ្លងផ្លូវគ្រោះថ្នាក់ដល់អ្នកបើកបរក៏ប៉ុន្តែយើងមិនដឹងថាហេតុអ្វីបានជាគាត់ចាប់ប្រាំងមិនបានឬមួយក៏ការបើកបររបស់គាត់យ៉ាងម៉េចបានគាត់ទៅបុកគោដល់តែ5បងប្អូនគោវាមិនមែនបោលចូលឡានដែលយើងមើលមិនឃើញទេបើបោលចូលឡានឬក៏វាឆ្លងផ្លូវឬក៏ផ្លូវវាខ្ពស់វារត់ពីព្រៃឡើងចូលឡានអាហ្នឹងវាអាចថាអ្នកកាន់ចង្កូតឡានហ្នឹងវាទាញមិនទាន់ណាបងប្អូនក៏ប៉ុន្តែគោវាដើរបងប្អូនគោវាដើរឆ្លងផ្លូវហើយផ្លូវនេះវាមានតែទួលទាបទួលខ្ពស់ឯណាបងប្អូនផ្លូវនេះគឺផ្លូវឡើងស្មើមកដល់ពេលវាងាប់ដល់តែ5គោខ្ញុំមិននឹកស្មានថាវាងាប់ដល់តែ5គោមិនដឹងថាតើអ្នកបើកបរហ្នឹងគាត់បានប្រុងស្មារតីយ៉ាងម៉េចបាទគាត់បានប្រុងប្រៀបធម្មតាបងប្អូនការបើកបររថយន្តនេះគឺយើងត្រូវតែមើលបាទឧបសគ្គឲ្យបាន100ម៉ែត្រទៅ200ម៉ែត្រដៃរបស់យើងកាន់ចង្កូតដៃ2បងប្អូនណាបាទមកខាងពាក់កណ្ដាលម្នាក់បាទនៅរង្វង់មួយចង្កូតនេះគឺយើងមកចំហៀងស្មើគ្នាដៃទាំងពីរកាន់ភ្នែកចង់មើលផ្លូវ100ទៅ200ម៉ែត្រខាងមុខបាទហើយបើសិនជាយើងបើកបរដោយរបៀបនេះបងប្អូនមិនមានគ្រោះថ្នាក់ទេបានន័យថាបងប្អូនត្រូវមើលឧបសគ្គឲ្យបាន200ម៉ែត្រខាងមុខថាវាមានអីកើតឡើងហើយឥឡូវនេះបងប្អូនសម័យមើលគោ5ក្បាលបុកងាប់ទាំង5បងប្អូនវាកម្រមានណាបងប្អូនវាកម្រមានណាបើយ៉ាងច្រើនមួយបងប្អូនបុកគោហើយលេង5បុកងាប់ឡើងអាណូកអានេលខ្ញុំមានការសោកស្ដាយអាណិតសត្វគោណាបងប្អូននិយាយត្រង់បាទសូមអរគុណបងប្អូនសូមជម្រាបលា